ក្រុមក្នុងជីវភាពសួរប្រិមត្តត្រទុសសិង្ហជនជាទីក្រុមក្នុងជីទីមេត្រីស្វាគមន៍មកកាន់កម្មវិធីកិច្ចសង្ភាសេដ្ឋកិច្ចរបស់ BTV សាប់ម្ដងលោកអ្នកបានជုပ်ជាមួយនឹងវិភមិងកណ្ដយុមកពីស្ថាប័នផ្សេងផ្សេងគ្នាដែលលោកសុទ្ធសិនតាមានបបពិសោធន៍ផ្ដល់ធ្វើការជាសហក្រិនជាម្ចាស់អាជីវកម្មជាម្ចាស់សាលាបណ្ដុះបណ្ដាលផ្សេងផ្សេងហើយពូកគាត់អាចនឹងចែករំលែកនៅពីភាពជោគជ័យឬក៏រឿងបរាជ័យមួយចំនួនជាបបពិសោធន៍ជូនទៅដល់ប្រិមត្តត្រទុសសិង្ហជនដែលលោកចង់វិវត្តខ្លួនទៅជាអ្នកប៊ីសិនស៍សហ មានចំណេះដឹងមួយចំនួនទៀតចែកជូនតដល់យុវជនជាពុទ្ធិសម្រាប់គាត់យកទៅពិចារណាដើម្បីអ приложений នៅក្នុងវិស័យគ្រូណៃបន្ថែមទៀតជំរុញឲ្យគ្រូឯងខ្លះទៅជាបកគលជោគជ័យនៅក្នុងថ្ងៃនេះគឺយើងនឹងបន្តជួបជាមួយនឹងវិគមករជុហើយលោកស្របបានចូលរួមចែករំលែកម្ដងនោះទៅឲ្យទៅលើប្រតិបត្តិពពាន់ជាមួយនឹងការសិក្សាជំនាញវិទ្យាជីវៈហើយលោកកោជាម្ចាស់នាយកសាលាឬក៏នាយកសាលាបណ្ដុះបណ្ដាលជំនាញផ្ដាល់គឺលោកម៉េចសិហានាយកសាលាបណ្ដុះបណ្ដាល IK ចង់នឹងថាតើសំ តែចាប់យកនៅការរៀនជំនាញវិទ្យាសាស្ត្រប្រសិនបើពួកគាត់មិនបានរៀនទៅលើជំនាញដែលមានរយៈពេលវែងថាតើពីជំនាញនេះវាបានផ្ដល់នូវអ្វីខ្លះទៅលើដំណើរការទីផ្សារបច្ចុប្បន្នរបស់កម្ពុជាក៏ដូចជាតំបន់នោះជួបជាមួយនៅវាក្រុមកិត្តិយសយើងតែម្ដងសូមជម្រាបសួរលោកសិហាសច្ចថ្មីម្ដងទៀតសម្រាប់ការចូលរួមជាមួយនឹងកម្មវិធី MTV កិច្ចសព្វេស្នាគិច្ចអាចទៅបងចង់ដឹងថាតើអ្វីទៅដែលជាហៅថាការងារជំនាញនោះ អឺតាក់តងពីការងារជាជំនាញមានន័យថាការងារដែលយើងអាចធ្វើបានបាទប៉ុន្តែត្រង់ដែលថាកម្រិតមួយតូចយកបានមួយយកបាននោះគឺវាមានការប្រកួតប្រជែងគ្នានេះទៀតចា៎បាទគឺមានកម្រិតលោកអាចពណ៌នាបានខ្លះតិចថាតើចំណีងទាំងអស់នោះមានដូចជាអាយុខ្លះដែរនិយាយរួមគឺឲ្យតែការងារអាចធ្វើបានហើយការងារជំនាញតែត្រង់ថានិស្សិតឬក៏យុវជនគាត់ត្រូវដើរផ្លូវមួយណាដើម្បីទៅប្រកបមុខរបរក្នុងជំនាញអាជីពរបស់ខ្លួនចា៎យុវជនមួយចំនួនចឹងទៅគាត់ ជ្រើសរើសវិធីងាយជ្រើសរើសវិធីងាយមានន័យថាគាត់ចុះរើចប់ទី12ថ្នាក់មូលដ្ឋានគាត់ហើយគាត់ត្រូវបន្តថ្នាក់អត្តមហើយតតដល់ថ្នាក់អនុបណ្ឌិតឬបណ្ឌិតបន្តទៀតរហូតទៅដល់គាត់ចេញមកធ្វើការទៅចាក់នៅក្នុងមុខលំដាប់ការងារមួយណាទៅហើយគាត់ទៅជាចម្រៀងហ្នឹងទៅយុវជនខ្លះទៀតគាត់ចាក់នៅក្នុងជំនាញជាក់ពេកខ្លីដែលសារគាត់ឃើញទីផ្សារនៅក្នុងតំបន់របស់គាត់ធ្វើត្រូវការប្រកាសបែបហ្នឹងជឹងគាត់រៀនគົບក្រងធុរកិច្ចបែបហ្នឹងទៅ ហើយកតក៏ចេញទៅប្រកបមុខលម្អបែបនោះទៅបាទចាបានន័យថាលោកសិស្សហាក់បានបែងចែកជំនាញជា2ជំនាញមួយគឺជំនាញបែបការងារជំនាញដែលត្រូវរៀនសូត្ររយៈពេលវែងនៅទៅមួយទៀតគឺយើងរយៈពេលខ្លីអឺសម្រាប់ទីផ្សារកម្ពុជាបច្ចុប្បន្នថាតើយើងមានតម្រូវការផ្នែកជំនាញវិទ្យាវិរយៈពេលខ្លីច្រើនដែរឬទេច្រើនខ្ញុំគិតថាច្រើនជាងតម្រូវការរយៈពេលវែងប៉ុន្តែវាមិនអាចទៅយកអីទៅទៅសុខរបស់បានទេបាទ អ <Es> ត់អ <ska du -nazsché> <ra multi -tionhalf> ាយអីយកតើវាស់បានទេតែក្រឡេកតែថាដូចខ្ញុំនិយាយខាងដើមអញ្ចឹងការរៀនចំណេះអាស្រ័យទៅលើទីផ្សារនៅក្នុងតំបន់របស់គាត់នោះនៅតើគាត់នឹងចង់បង្កប់មុខល្បងនៅក្នុងទីផ្សារតំបន់ដែលគាត់នោះនៅឬក៏បង្កប់មុខល្បងការងារនៅក្រៅតំបន់ដែលគាត់នោះនៅអញ្ចឹងគាត់ត្រូវសិក្សាអំពីអឺគលាវិវិបត្តិដំណើរការនៅបន្លែងនោះហើយហើយបងគាត់ត្រូវរៀនទៅឲ្យត្រូវផ្លូវចា៎បាទ អឺសម្រាប់ការរៀនឬក៏ទទួលបានជំនាញការងារជំនាញរយៈពេលវែងហ្នឹងគឺទីមទីឲ្យពួកគាត់ប្រហែលយ៉ាងហោចណាស់ក៏គាត់ត្រូវចាប់បាក់ដុបសិនដែរអញ្ចឹងគាត់បន្តទៅមហាវិទ្យាល័យអានឹងយើងហៅថាការចាប់យកជំនាញរយៈពេលវែងដូចជាជំនាញច្បាប់ជំនាញគ្រប់គ្រងជំនាញទីផ្សារជំនាញទេសចរអីជាដើមត្រឡប់មកកាន់ការសិក្សាជំនាញវិជ្ជាជីវៈរយៈពេលខ្លីថាតើពួកគាត់តម្រូវឲ្យមានលក្ខខណ្ឌបែបណាខ្លះដែរជាទូទៅជាទូទៅគាត់ត្រូវមានលក្ខខណ្ឌមួយមើល ការតំណាក់តំណងច្បាស់លាស់ចាបាទអឺទី2គាត់ត្រូវមានដើមទុនខ្លះដើម្បីតំណប់ឲ្យប្រងនៃការសកស្ងាត់របស់គាត់ដើមទុននេះយើងនិយាយតែថាវិការទេឬក៏យើងនិយាយអំពីចំណេះដឹងទូទៅនៃរៀនរបស់គាត់ដើមទុនបាទយើងនិយាយអំពីនៅក្នុងខ្លួនវាមាន3បាទទី1ថាវិការចាទី2កាអត់ធ្មត់ពីព្រោះនៅក្នុងការរៀនចំណេះធម្មតាអឺយើងទៀមទាໄຂលឿនចេះហានអញ្ចឹងប្រកបជាយើងរងសម្ពាធ ទាំងក of ំទាំងកាយទាំងចិត្តពីពីពីចលែងផ្ទល់ពីពីពីអ្នកដឹកនាំផ្ទល់ចា៎ហើយបញ្ហាចោតទី3ធំហ្នឹងគឺតកតំផ្លូវអារម្មណ៍ពីព្រោះអ្នកនៅសត្វនៅក្នុងម្លងពេលរៀនគាត់សត្វនៅក្នុងវ័យដែលគេហៅថាយុវវ័យចា៎បាទអញ្ចឹងប្រព័ន្ធផ្សព្វផ្សាយទាំងអស់ការកំសាន្តការអីសពបែបយ៉ាងប្រោមទាំងរឿងរ៉ាវនៃដោយចេតនាផ្ទល់ខ្លួនមកគាត់ទៀតអញ្ចឹងគាត់ត្រូវហាយឆ្លងត្រូវគ្រប់គ្រងនឹង ហើយបានល្អបាទសិនគ្រប់គ្រងនឹងអត់បានល្អវានឹងជះអត្តពលបាទជះអត្តពលទៅដល់អឺគេហៅថាការអត់ធន់ការអត់ធន់របស់គាត់នៅក្នុងការងារហើយការអត់ធន់ជាមួយនឹងអ្នកដឹកនាំក <Sch> ារងាររបស់គាត់ហើយនឹងអាចប្រើពេលប៉ះពាល់មួយណាធ្វើឲ្យគាត់ត្រូវបន្ថែមការរៀនលើកទី2ទៅទុនរបស់គាត់មានបញ្ហាអញ្ចឹងវាជាខ្សែបដោយហ្នឹងចា បដាសម្រាប់និស្សិតឬក៏យុវជនមួយចំនួនដែលមកទទួលការសិក្សានៅ IK កន្លងទៅគាត់រៀនជំនាញរយៈពេលខ្លីពីច្រើនគាត់រៀនថ្នាក់ទូទៅនោះយ៉ាងតិចដែរប្រហែលជា6ខែពីម្ខាងដែរខ្ញុំមានទទួលតាំងពីថ្នាក់ទី10ទៅទៀតហ៎បាទទី10ទៀតហ៎ចា៎បាទគាត់ប្រជុំការសិក្សាឬក៏គាត់រៀនថ្នាក់ទី10បដានៅចំណែកនោះទៅហើយគាត់ទៅបន្តយកជំនាញឬក៏យ៉ាងមិនដែរឥឡូវដូចឧទាហរណ៍មួយខ្ញុំមានដៃគូដែល ចោលឧបសគ្គមួយគ្នាហើយជាក្រុមហ៊ុនហើយគាត់កំពុងតែចាយច່າຍផលិតផលក្នុងទូទាំងសកលម៉ែយើងនឹងឯងអញ្ចឹងដល់បងប្អូននិស្សិតដែលមករៀនជាមួយខ្ញុំនឹងថ្នាក់ទី10ក្តីទី11ក្តីទី12ក្តីហ្នឹងខ្ញុំបានបង្រៀនគាត់រយៈពេលខ្លីត្រឹមតែកន្លះខែទេអំពីអឺថាយើងនឹងគួរតែរៀបចំខ្លួនបែបណាដើម្បីខ្ល้ายខ្លួនទៅជាតំណាងចាយច່າຍទី2 អ uh, mm. <gười> ឺវិធីស�បបែបណានៅក្នុងការលក់វិធីស�បបែបណានៅក្នុងការដែលយើងត្រូវនិយាយជាមួយអតិថិជនឬចំណុចសំខាន់មួយទៀតនេះគឺការកគ្រប់ក្រងឯកសារនៅពេលដែលទិញចូលលក់ចេញត្រូវមើលរដ្ឋបាលហ្នឹងរបៀបម៉េចបាទនេះគឺយើងបង្រៀនគាត់បន្ទាប់មកទៀតយើងឲ្យគាត់ហ្នឹងមានឱកាសជួបអឺតំណាងខាងក្រុមហ៊ុនដែលជាប់អនុសាសនារបស់យើងហ្នឹងដើម្បីឲ្យគាត់ហ្នឹងមានឱកាសធ្វើកិច្ចការនៅទីនោះចា៎បាទ អ <coughs> <coughs> ្នកចាប់បញ្ជាក់ថាអ្នកខ្លះគាត់អត់តន់បបងចោការសិក្សាគាត់ប៉ុន្តែគាត់អាចឆ្លៀតពេលមករៀនជំនាញបន្ថែមទៀតដែលជំនាញទាំងអស់ហ្នឹងគឺនៅក្នុងសាលាចំណេញដឹងទូទៅទៅមិនទាន់បានបន្តប្រដាល់គាត់ឬក៏បន្តបានបិជ្រាបទៅគាត់ដល់ហើយទេកន្លែងជំនាញនេះឬក៏មានការខុសផ្លៃបែបណាដែរពីសាលាចំណេញដឹងទូទៅឬក៏សាលាឯគាត់រៀនមានសាលារដ្ឋអីជាដើមនោះនិយាយរួមគឺការសិក្សាខ្ញុំគិតថាអត់ខុសគ្នាប៉ុន្មានទេបាទអត់ខុសគ្នាទេអឺលោកបណ្ឌិតសាស្ត្រាចារ្យលោកគ្រូអ្នកគាត់ទាំងអស់គឺ ជីជាមបាទជីជាមបុជលព្យាជាមបង្រៀនប្រាប់គ្រប់ខ្លួនតែអាស្រ័យទៅលើការដើរទេចាបើនិយាយពីទឹកចិត្តគ្រូបង្រៀនហ្មងឲ្យនឹងទឹកចិត្តម្ចាស់គឺឋានៈដោយគឺឋានៈដែរគឺគោដៅតែមួយគត់គឺធ្វើមិនឲ្យសោះចេះចាជាការប៉ັດរឿងចំដូននារីក៏គឺដែរបន្តែរឿងគ្រូបង្រៀនមួយគ្រូ81នឹងមានមានមានខាំផ្សេងផ្សេងទៀត ន <cvida> yeah. so, ៅពេលទ so, no, well, well, the ៅចាប់ប yeah. Ye ានប្រតិបត្តិការជាមួយការងារផ្ទាល់គឺផ្លេចឲ្យគាត់ថាខ្លួនឯងបានលុយប៉ុន្មានអីប៉ុន្មានគឺអត់ទេគឺប្រឹងហ្មងប្រឹងដើម្បីឲ្យទទួលបានគុណភាពមួយគួរកាត់សម្គាល់នៅសិង្ហាអាចបច្ច័កបន្ថែមបានទេថាតើទីផ្សារតម្រូវការទៅលើកិច្ចការងារជំនាញវិទ្យាសាស្ត្ររយៈពេលក្រោយនៅពេលបច្ចុប្បន្ននៅកម្ពុជានឹងមានជំនាញអ្វីខ្លះដែលយើងអាចសង្ខេបសង្ខេបខ្ញុំអាចសង្ខេបបានប៉ុន្តែខ្ញុំអាចនិយាយជាទស្សនៈមួយដែលទទួលស្គាល់សកលឬក៏ទស្សនៈជីវិតទេ ហើយខ្ញុំនិយាយទស្សនៈតោះខ្លួនខ្ញុំមានតេជការដែលสนับสนุนទៅកាន់យុវជនអ្វីដែលគាត់គួរទៅធ្វើគឺគាត់ទៅទីមួយគាត់ត្រូវសម្លឹងមើលទីផ្សារតំបន់នៃគាត់ចង់ចង់ចង់បន្តកិច្ចការហើយគ្រប់គ្រងកន្លែងនោះមួយឲ្យច្បាស់ថាកន្លែងនោះត្រូវការអីតំបន់នៃគាត់ធ្វើហ្នឹងរបស់គាត់ត្រូវគាត់ចង់កាន់កាប់ឬកាងាររបស់គាត់មុខល្បបរបស់គាត់ហ្នឹងລະភូមិភូមិគํานៅរបស់គាត់ហ្នឹងចាថាត្រូវការអីអញ្ចឹងទីមួយមួយឲ្យច្បាស់ណាទី2គាត់ទៅរក យើងនិយាយស្គាល់គ្នាថាផ្ទះឬក៏គ្រឹះស្ថានកន្លែងណាក៏ដោយទីតាំងណាក៏ដោយបើបងយើងនិយាយពាក្យខ្លីថាផ្ទះទៅយកអាចផ្ទះនឹងអាចច្បាស់សម្លឹងមើលអាចច្បាស់ហើយយកផ្ទះរបស់គេធ្វើផ្ទះរបស់ខ្លួនឯងហើយជួយធុរកិច្ចផ្ទះនោះការងារនោះមិនយូរមិនឆាប់ទេធុរកិច្ចនោះនឹងចាស់លទ្ធផលរបស់គាត់ហើយលទ្ធផលគឺជាលទ្ធផលរបស់គាត់ពេលខ្លះខ្ញុំនិយាយស្រោកលេងខ្លីណាយកផ្ទះគេធ្វើផ្ទះខ្លួនឯង យកការទទួលខុសត្រូវរបស់គេគឺការទទួលខុសត្រូវរបស់ខ្លួនឯងនោះលទ្ធផលរបស់គេក៏ជាលទ្ធផលរបស់ខ្លួនឯងដែរអញ្ចឹងកន្លែងនេះឲ្យតែយុវជនគួរតែសម្លឹងមើលឲ្យបានមុតងំមែនតើលើទីផ្សារតំបន់របស់គាត់ហើយទៅរៀនយកចំណេះវិជ្ជាជីវៈហើយគ្រប់គ្រងធុរកិច្ចឲ្យបានច្បាស់លាស់ភាពស្មោះត្រង់ដើម្បីសម្លឹងបំផុតឲ្យបន្តមកយកអ្នឹងមកគ្រប់គ្រងនៅក្នុងតំបន់ឲ្យគាត់ខ្លួនឯងវិញចា៎អញ្ចឹងនេះមានន័យថាយុវជនម្នាក់ស្មើនឹងសក្តានុពលម្នាក់អញ្ចឹងប្រទេសជាតិរបស់យើងនឹងមានសក្តានុពលច្រ យុវជនមួយចំនួននៅពេលដែលគាត់រៀនបានតិចនៅចំណែកដឹងទូទៅឧទាហរណ៍ដូចលោកបានលើកឡើងចឹងសើចខ្លះគាត់រៀនបានថ្នាក់ទី10 11អីចឹងទេប៉ុន្តែនៅពេលដែលគាត់រៀនចឹងហើយគាត់បាយតែធ្វើការងារមួយចំនួនដែលมันបានប្រទុស្សំណឹងរបស់គាត់វាផ្ដលហានិភ័យដែរទេហើយពួកគាត់គួតតែងាកមកជ្រើសរើសចំណេញមួយច្បាស់លាស់ឬក៏យ៉ាងណាដែរនិយាយអំពីការរៀនរយៈពេលវែងហើយនឹងរៀនរយៈពេលខ្លីការផ្ដលហានិភ័យវាអាចផ្ដោតទៅលើការរៀនទេ រៀនគ្លៃចរិតល្អរៀនវែងចរិតល្អកុំឲ្យតខុសច្បាប់គឺមិនផ្ដោះហានិភ័យទេទោះបីជារៀនវែងក៏ដោយតើអត់គោរពច្បាប់នៅក្នុងរដ្ឋធាបាដែលបានដាក់ញាត់មកតកអឲ្យយុវជនយើងដើម្បីឬពលរដ្ឋយើងមិនដើរតាមទោះបីជារៀនវែងក៏ដោយក៏អាចជះដល់ហានិភ័យដែរពីព្រោះចំណេះដឹងវាមិនអាចរອບនៅក្នុងខ្លួនមនុស្សណាម្នាក់ទៅលើឆ្នាំដែលយើងបានរៀនទេបាទសំខាន់គឺមុខល្បងចា៎បាទឲ្យដាវឲ្យស្របទៅក្នុងច្បាប់ ខ្ញុំបានសម្លឹងមើលទៅលើកិច្ចការខ្លះគេអាចរកលុយបានច្រើនដហូតដល់មួយថ្ងៃ2ទៅ300ដុល្លារដោយមិនចាំបាច់រៀនបន្តគូផងតែសំខាន់គេច្បាស់ការងារក្នុងតំបន់របស់គេឥឡូវខ្ញុំឧទាហរណ៍បងមួយដែលឧទាហរណ៍ហ្នឹងគាត់ឧទាហរណ៍គាត់គាត់ច្បាស់ការងាររបស់គាត់ដែរអញ្ចឹងគាត់អង្គុយហូបតែកាហ្វេហើកឡើងបន្ទាប់មកទៀតគាត់ជិះទៅតាមក라서ឡានហើយគាត់មានតំណែងតំណង ជាមួយក្រាស់ឡាននេះពួកគាត់ធ្វើការគេខាងហ្នឹងហើយគាត់សួរឡាននេះតម្លៃប៉ុន្មានតម្លៃប៉ុន្មានតម្លៃប៉ុន្មានបន្ទាប់មកទៀតគាត់មកសេនៅក្នុង Facebook របស់គាត់នៅក្នុងតម្លៃហ្នឹងហើយគាត់និយាយម្ចាស់ឡានបើគាត់ជួយលក់បានគាត់តម្លៃប៉ុណ្ណេះហើយបន្ទាប់មកគាត់គាត់ទៅគប់ក្នុងក្នុងតំបន់ទិញសារបស់គាត់ទៀតអញ្ចឹងគាត់យករូបភាពរបស់គាត់ទៅទៅទៅសែទៅលក់ហ្នឹងទៀតអញ្ចឹងគាត់បានប្រៃកាហ្នឹងហោះបានប្រៃប៉ុណ្ណេះក្នុងមួយថ្ងៃគាត់ធ្វើតែប៉ុណ្ណាហើយគាត់អាចបានចំណូលទៅតាម Commission ឡានរបស់គាត់ហ្នឹង2-300ដុល្លារក្នុងមួយថ្ងៃ គាត់ទិញអឺឡានលក់ខ្លួនឯងឥឡូវមានពេលវេលាប្រហែលណាស់ដែរអានឹងឧទាហរណ៍មួយទេចិត្តតែចំណីរបស់គាត់តែការងារនឹងគាត់បន្តខ្លួនឯងហើយចូលឥឡូវនេះយុវជនខ្លះដែរគាត់ដើរទៅក្នុងគេហៅថា e-commerce ឬក៏ technology គាត់គាត់ផ្ត់ខ្លាំងខ្លាំងជាងនឹងទៀតបាទគាត់គិតថាយុវជនឥឡូវគាត់ចូលចិត្តមើល YouTube អញ្ចឹងគាត់បង្កើត channel YouTube មួយគាត់រើសខាងផលិតក៏គាត់មកក្រងគាត់រើសការសម្ដែងរបស់គាត់គ្នាគាត់មកក្រងមានទាំងគ្រប់សព្ទ ហ <zanim> <that's> <I wanted> <do> ើយ <that គាត់គ ]huh ាត like. ់ចាប់បានផលិតទៅហើយចែកចែកនៅក្នុងសង្គម YouTube នោះទៅគាត់អាចបានចំណូលច្រើនដល់រាប់ម៉ឺនដុល្លារក្នុងមួយខែចាចាបាទនេះហើយ set ទៅជាជំនាញនៃតម្រូវការសំខាន់ហេតុអីបានគាត់អាចធ្វើកិច្ចការនឹងតែបានស្អាគាត់មើលច្បាស់ទៅលើតម្រូវការទីផ្សារដែលចង់ដេចដែលចង់បានអញ្ចឹងកន្លែងនេះហើយដែលជាជាសារមួយឬក៏ជាសមត្ថភាពមួយក្នុងការបង្ហាញទៅកាន់សោះបងអូនអ្នកអគ្នាគួរមើលទីផ្សារនៅក្នុងតំបន់ដៃរបស់ខ្លួនឯងតើគួរតែធ្វើអីហើយសូមអស់សង្ឃឹម តើបងប្អូនតើអូការងារនឹងខ្ពស់ហ៎បាទការងារនឹងខ្ពស់កុំកុំអស់សង្ឃឹមថាខ្ញុំធួរអត់បាននេះមើលតើដូចនឹងខ្ពស់កុំគិតអញ្ចឹងយើងឃើញហើយយើងទៅរករៀនច្បងហើយយើងសុំរៀនច្បងថាខ្ញុំសុំហាត់ការសុំជួយការងារបងដោយប្រការនេះប្រការនេះអញ្ចឹងកន្លែងនោះហើយដែលជាអំណោយផលនៃដើររបស់យើងបន្តទៅមុខទៀតពេលខ្លះឱកាសខ្លះដើរព្រោះលុយច្រើនចា៎ឱកាសខ្លះដើរមិនចាំព្រោះលុយឯប្រើទៅអ្នកតំណងការតស៊ូយេតំណងការតស៊ូភាពស្មោះត្រង់បាទ អឺកឡោមមកយើងបានឃើញថាយុវជនមួយចំនួនឬក៏យុវជនភាគច្រើនតែម្ដងយើងតែងតែលើកហើយថាគាត់នៅពេលដែលចប់បាក់ឌុបជិងគាត់ភាគច្រើនគាត់ទៅបន្តនៅមហាវិទ្យាល័យគាត់គិតថារៀនមកគាត់មានការងារល្អអីជឹងទៅគាត់ឆ្លើយតបនឹងទីផ្សារការងារប៉ុន្តែ មកទៅដូចជាមិនសូវជិះចាប់អារម្មណ៍រៀនការងារដែលលោកសិស្សហានវិជ្ជាជូនទេការបដិបដាលជំនាញវិជ្ជាជីវៈអីសម្រាប់ទស្សនៈលោកសិស្សហ្វតផ្ដាល់រយៈពេល10ឆ្នាំនៅលោកបានជួបយុវជនលោកយល់ឃើញថាបែបណាទៅជាយុវជនយើងភិកច្រើនគាត់មិនសូវជិះចាប់អារម្មណ៍ទៅលើការរៀនវិជ្ជាជីវៈរយៈពេលខ្លីក៏ប៉ុតបើយើងនិយាយឲ្យមែនតែនទៅគឺអត់ពួកគាត់ក៏អត់ខុសដែរចាចាដោយសារប្រទេសជាតិត្រូវត្រូវវិវត្តទៅមុខឲ្យ វិវត្តនការរបស់មនុស្សក៏ថាវិវត្តទៅមុខដែរចាគាត់រៀនយកចំណាញធ្នាក់ឧត្តមរបស់គាត់ខ្ញុំក៏ថាជារឿងត្រឹមត្រូវពីព្រោះពិភពលោកតតួស្គាល់ហើយធ្នាក់ចិត្តរបស់យើងក៏តតួស្គាល់ដែរកម្រិតរៀនត្រឹមប៉ុណ្ណេះប៉ុណ្ណេះយើងបានបាញ់ចាយហើយៗប៉ុន្តែបើសិនជាយើងនិយាយមែនទែនទៅការរៀននឹង តែ3ទៅ4ម៉ោងទេនៅក្នុងសកលការធ្វើ homework នៅផ្ទះយើងច្រើនតែ1ម៉ោងទៅ2ម៉ោងយើងចប់ហើយចឹងយើងប្រើពេល5 6ម៉ោងហ껫ធ្វើ homework ពេលយើងញ៉ាំបាយបណ្ដាក៏យើងអាចធ្វើបានតែចឹងយើងយឺមមកគឺយើងសੌពេលច្រើនយើងសੌពេលច្រើននេះយើងគួតែឆ្លៀតពេលទៅរៀនជំនាញវិទ្យាជីវៈខ្លីដើម្បីបកបោមុខລະបបបដាបដាដើម្បីទៅទៅទៅគ្រប់ត្រួតទៅលើមុខវិជ្ជាដែលយើងរៀននៅមហាវិទ្យាល័យអឺបើយើងអាចប្រៀបធៀបជំនេះដឹងទៅច្បាប់ធម្មជាតិក៏វាមិនខុសដែរសពបាយដាំងគឺកើតចេញពី ដៃ២ដៃឆ្វេងដៃស្ដាំអញ្ចឹងយើងអាចយកកន្លែងនេះបត់ទៅខាងការសិក្សាចំណេះដឹងភ្នាឧត្តមនឹងដើម្បីបញ្ជាក់ថាអូកម្រិតរបស់យើងភ្នាឧត្តមហើយណាអញ្ចឹងយើងយើងយើងចាត់ទុកដូចដៃស្ដាំទៅតែដៃឆ្វេងក៏គុំភ្លេចដែរក៏គុំភ្លេចដែរមានច្រើននិស្សិតជនខ្លះហ្នឹងគាត់ចាប់ដាក់ចូលច្រើនគាត់រៀនធ្នាក់ឧត្តម ក៏បន្ទាប់ទៅរកក្រង management jam អញ្ចឹងគាត់យកខ្លួនគាត់ហ្នឹងទៅហាត់ការនៅក្រុមហ៊ុនមួយចំនួនដើម្បីជួយក្រងធុរកិច្ចមកគេឲ្យពេលហ្នឹងក៏ជាការដែលគាត់រៀនផ្ទាល់ដែរ ហើយល َهُ ទៅដល់គាត់បានទទួលប្រាក់កម្រៃល َهُ ទៅដល់ពេលគាត់រៀនចប់ចឹងទៅអាចច្បတ်ប័ណ្ណសោតរបស់គាត់ក៏ផ្ទំធ្នៀហ្នឹងដាក់បោកជោគគ្នាទៅគាត់ក៏បាន level 1យើងខ្ពស់ទាំងប៉ុន្តែការ support ទៅលើសំណួរដែលបងស្រីស្រួខ្ញុំមិញហ្នឹងគឺខ្ញុំគ្រប់គ្រងឲ្យគាត់រៀនជំនាញរយៈពេលវែងហើយក៏ complexe ជំនាញរយៈពេលខ្លីដែរបាទអរគុណចា៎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 ចា ប្រកាសនឹងកូនកាន់តែច្រើនដែរនោះអឺជាចុងក្រោយនេះក្ដីបំណងរបស់ខ្ញុំដែលខ្ញុំតែងតែនិយាយទៅកាន់យុវជនគឺទី1កមអសង្គមដែលយើងកើតក្នុងត្រកូលណាក្ដោយពីព្រោះអឺមានអ្នកជួយចិញ្ចឹមណាស់ដែលកើតចេញពីត្រកូលស្បតស្អល់ដូចជាខ្ញុំអញ្ចឹងប៉ាខ្ញុំគឺក្រាន់តែចំណុះរុនតោដុតទេហើយខ្ញុំក៏ជាកម្មករហើយក៏ជាអ្នករុនតោដុតតាមវិដាមិនតែខ្ញុំអាចសម្រាប់ រហូតមកដល់សប្តាហ៍នេះបានវាគឺជាសញ្ញាមួយចំពោះតាមួយសម្រាប់បងប្អូនទាំងអស់គ្នាគាត់ក៏អាចធ្វើបានដែរមួយទៀតអឺយុវជនរបស់យើងដែលអាចទៅមុខបានបន្តនឹងគឺរកប្លង់ដែរឲ្យបានត្រឹមត្រូវរបស់ខ្លួនឯងចា៎ហើយត្រូវរកនិមិត្តរូបមួយថាណ៎ណាគាត់ណាគេគឺជានិមិត្តរូបរបស់គាត់ហើយមកគាត់ហើយនៅពេលដែលយើងឃើញនិមិត្តរូបនោះគាត់ជោគជ័យដល់ថាគាត់មានមានទ្រព្យសម្បត្តិមួយលានដុល្លារចុះណាមានផ្ទះមានឡានមានអីសោះបែបយ៉ាង យើងកុំឃើញលទ្ធផលបែបហ្នឹងហើយយកមកដាក់គៀកមួយយើងយើងមកហានថាអូខ្ញុំអស់សង្ឃឹមខ្ញុំមិនអាចដូចគាត់បានគុំដាក់អញ្ចឹងយើងត្រូវយកអាយុគាត់យកមកផ្ទំជាមួយអាយុយើងហើយយើងទាញអាយុយើងទៅផ្ទំនឹងជាមួយអាយុគាត់ពីការគាត់នតិកាលទៅគាត់ហាយឆ្លងកាត់ឥឡូវអញ្ចឹងយើងដើរតាម flow ហ្នឹងទៅគឺអត់ខុសទេបាទអត់ខុសដែរចា៎ហើយនិយាយអំពីប្រទេសកម្ពុជារបស់យើងវិញគឺសេដ្ឋកិច្ចនៅទន្លំទលីត្រុំទលីដែរផ្ដល់ផ្តល់ឱកាសឲ្យយុវជនបង្ហាញសមត្ថភាពឬក៏ក្នុងមានឱកាសក្នុងការប អឺជាអវ័យមួយដែលជាស្នាដៃបើសិនក្នុងតាមបណ្ដាលក្រសួងនគរបាលរបស់សម្ដេចគឺបានដាក់មកឲ្យលើកទឹកចិត្តយុវជនខ្លាំងណាបាទហើយយើងលើកទឹកចិត្តដល់អ្នកចំនួនក្នុងក្រុម គឺខ្លាំងអញ្ចឹងអញ្ចឹងកាលនេះហើយដែលជាជាឱកាសមួយសម្រាប់យុវជនទាំងអស់គ្នាជាកីសង្ឃឹមរបស់យើងត្រតតន្តាដឹកនាំប្រតិកម្មជាតិរបស់យើងទៅពេញដោយសក្តានុពលដែលមិនចាញ់ប្រទេសជិតខាងណាបើយើងព្រៀបធៀបដល់សំឡេងចា៎សូមអរគុណលោកសិហាសច្ចថ្មីម្ដងទៀតសម្រាប់ការបកស្រាយនៅការជួយគាំទ្រដំណែងនៃចំណេះដឹងរួមនិងបបិសោតល្អល្អជូនតារាប្រិយមិត្តទស្សនិកជនជីវិតគឺសម្រាប់យុវជនយុវនារីយើងមិនបានកំណត់ថាតើការរៀននៅក្នុងថ្នាក់ខ្ពស់ឬក៏ថ្នាក់ទីបនឹងគឺផ្ដោតភាពជោគជ័យ ស្បែងមានការតស៊ូវិបុលគ្មានភាពជោគជ័យណាមួយដែលគ្មានការតស៊ូហើយគ្មានភាពជោគជ័យណាមួយសម្រាប់មគលដែលខ្ជិលឬក៏បោះបង់ចោលពាក្យកដាទីទីយើងត្រូវតែមានការខិតខំប្រឹងប្រែងស្វែងស្វែងបន្តថែមទៀតមិនថាតៃរៀននៅក្នុងថ្នាក់អប់រំសិក្សាឬក៏ចាប់យកចំណេះវិទ្យាវៈជាពិសេសគឺយើងក៏បានផ្ដោតនៅការលើកតម្កើងចិត្តដៅយុវជនដែល ਲੋ កបានសិក្សានៅក្នុងចំណេះដឹងទូទៅបានកម្រិតទៀតប៉ុន្តែក៏អាចចាប់យកចំណេះចំណាញទៅតាមបណ្ដាសាលាបណ្ដោះបណ្ដាចំណេះពិតប្រកបមួយដែលយើងអាចផ្ដល់លើ បានប្រដល់នៅបํานិនជីវិតខ្លួនឯងហើយអាចរកប្រាក់ចំណូលដើម្បីផ្គត់ផ្គង់ជីវិតនិងគ្រួសារខ្លួនឯងបានយ៉ាងល្អប្រសើរទស្សនវិកជនជាទីក្រុមនឹងសិទ្ធិមិត្តិយកម្មវិធីកិច្ចសំភារសេដ្ឋកិច្ចនិងឃុំថ្ងៃនេះក៏បានជិះមកដល់ទីនេះចាប់ហើយដែរក៏សូមអរគុណសម្រាប់ការតាមដានទស្សនាលោកម្នាក់ទាំងនៅកញ្ចក់ទូរទស្សន៍ក៏ដូចជាទំព័រ Facebook ផ្លូវការ BTV Cambodia សូមជូនពរលោកម្នាក់ឲ្យជួបការសេចក្តីសុខក្នុងក្រុមគ្រួសារនៅក្នុងគណៈនេះនាងខ្ញុំស ዳ វ័នរួមជាមួយនឹងវាគ្មិនកិត្តិយសសូមអរគុណនិងសូមគោរពលា